នៅអង្គការសង្គមរាយគណៈដឹកនាំជនខ្ពស់នៃសាសនាឥស្លាមកម្ពុជានៅថ្ងៃចន្ទនេះបានចេញពីក្តីទុកព្រួយនៅចំពោះមុខការប្រយុទ្ធរបស់ហិង្សារវាងក្រុមចលនាហាម៉ាសប៉ាឡេស្ទីននិងអ៊ីស្រាអែលដែលបានឆក់យកជីវិតពលរដ្ឋស្លូតត្រង់អស់ជាច្រើនអ្នកនេះពេលថ្មីៗនេះ ការប្រយុទ្ធប្រដាមុនដាវច្រណែនក្រុមហាម៉ាសប៉ាឡេស្ទីនដែលនាំឲ្យប្រទេសធំៗរួមមានសហរដ្ឋអាមេរិកកៅតូកាវិប្រហាររបស់ប៉ាឡេស្ទីននិងសន្យាជួយគ្រប់គ្រងយ៉ាងពេញទំហឹងទៅដល់អ៊ីស្រាអែល។យ៉ាងណាមិញក្នុងពេលជាមួយគ្នានេះសាធារណជនមួយចំនួនជាពិសេសប្រជាពលរដ្ឋខ្មែរមូស្លីមបានបង្ហាញ protest កម្មឋានីជាការរងអំពើយុត្តិធម៌របស់ក្រុមហាម៉ាសប៉ាឡេស្ទីនដែលបានទ្រង់ការឈ្លានពានទុនត្រៀមយកដីនេះពេកគំងមកពីសំណាក់អ៊ីស្រាអែល។ សម្បាប់នៃអង្គអាសូកុមរីក្រុមហាម៉ាសបច្ចុប្បន្នកុំហោះក្នុងការផ្ដោតវិប្រហាមុននេះពេលថ្មីថ្មីនេះមែនតែលោកកុមបញ្ចៈថានេះគឺក៏ព្រោះតែភាពជិះចាប់និងគំនុំអំសល់ពីប្រវត្តិសាស្ត្រនិងគណៈដាទឹកដីរបស់ប៉ាឡេសទីនកាន់តែរួមតូចទៅតូចទៅអញ្ចឹងមានចប់ដែរគំនុំហ្នឹងក៏មានអីក៏មានធម្មតាតែផ្កាស់គ្នាហើយមានចាំនិយាយថានៅវិញមិនមែនទេគំនុំធំហ្នឹងមិនក្រៅពីណាមិនក្រៅពីការដាក់សម្ដៅវាថាដូចដូចតាអញអានេះថាដូច តែមិនអីអក្្កនុំជួយបាទព្រឹងតែខាងខាងស្ទីននឹងដូចជាកាហិតខាងដៃច ਹਾ យដែលពុកដំបូងមកនឹងបងបានច្រើនបានត្រពកបណ្ដាលចាស់ហ្នឹងចូលអស់តែហើយហើយខាងនោះនៅទិព្ធាមកខ្លះដូចជាកាហិតចឹងបកសម្អាតទាំងអស់នឹងព្រមណា ចំណែកម្ចាស់កញ្ញានីនីមួយឈ្មោះファンティ slime man journalist <coughs> បានរៀបរាប់ពីកដីជីចាប់របស់ប្រជាជនប៉ាឡេសទីនដែលលោកអាអងថាបានត្រងការឈានពៀនទឹកដីពីសំណាក់អ៊ីស្រាអែលនេះពេលក្នុងមុខមុនផ្ដើមវាប្រហាទรงទីធំនេះពេលថ្មីថ្មីនេះជាកដីជីចាប់ក្នុងការរងគ្រោះដែលរួមមានការជីឈွាន់ការកាប់សម្លាប់ការបំរិញចេញបំបិទសេរីភាពនៅលើទឹកដីរបស់ខ្លួនដែលលោកអាអងថាគ្មានការអើពើនិងការជួយជ្រាជ្រៃគ្រប់គ្រាន់នោះឡើយ យានករដៅទន្ទឹមនឹងគ្នានេះក៏មានប្រតិកម្មតបដេញថាការវេះឆ្មေါឬវេះប្រហាមិនថាពីភីគីណាមួយឡើយគឺជាទង្វើមួយដែលមិនត្រឹមត្រូវនោះទេ។សូមបញ្ជាក់ថាពលរដ្ឋស៊ីវិលជាច្រើនអ្នកបានស្លាប់ជាបន្តបន្ទាប់ខណៈមួយដ달ពេលនេះក្នុងនោះក៏មានឫសគល់ផ្នែកមួយរូបផងដែរនៅក្នុងការប្រយុទ្ធរវាងក្រុមចរណារហាម៉ាសប៉ាឡេស្ទីននិងអ៊ីស្រាអែលកាលពីថ្ងៃសាយកន្លងទៅនេះក្រៅតែពីការបាត់បង់ជីវិតការប្រយុទ្ធនេះក៏បានបានបណ្ដាលឲ្យមានអ្នករបួសជាច្រើនសន្ធត់និងការចាប់មនុស្សធ្វើជាចំណាប់ខ្មាំងយ៉ាងអនាធិធម៌។ ដុល្លារសរដ្ឋអាមេរិកបានប្រညာជួយគមត្រូលយ៉ាងពេញទំហឹងទៅដល់អ៊ីស្រាអែលខណៈអ៊ីស្រាអែលបានដេថាកំពុងតែត្រៀមខ្លួនសម្រាប់สงครามដ៏លំបាកនឹងមានរយៈពេលវែងមួយទន្ទឹមនឹងគ្នានេះនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនបានខ្លាំងថាការស្ថិតនៅពីក្រោយជួយគមត្រូលអ៊ីស្រាអែលពីសំណាក់សហគមន៍អន្តរជាតិគឺគ្រាន់តែជំរុញឲ្យខ្លួនប្រព្រឹត្តអุกម្មបន្ថែមទៀតតែប៉ុណ្ណោះ